ធនាគារ ABA ដែលជាធនាគារដ៏ឆ្នើមបំផុតនៅកម្ពុជាដែលតែងតែនាំយកនៅបច្ចេកវិទ្យាថ្មីៗឈានមុខគេជូនប្រជាពលរដ្ឋកម្ពុជារាប់លានអ្នកដែលកំពុងប្រើប្រាស់ដើម្បីឲ្យការគ្រប់គ្រងលុយកាក់របស់ពួកគាត់កាន់តែងាយស្រួលនិងមានសុវត្ថិភាពបំផុតចាប់តាំងពីដាក់ឲ្យប្រើប្រាស់នៅកម្មវិធី ABA Mobile តាំងពីឆ្នាំ2015មក ABA តែងតែនាំមុខនៅការអាប់ដេតថ្មីៗនិងមុខងារទំនើបៗមុនគេដើម្បីផ្តល់ភាពងាយស្រួលដល់អ្នកប្រើប្រាស់ក៏ដូចជាម្ចាស់អាជីវកម្មទូទាំងប្រទេសក្នុងការចាត់ចែងលុយកាក់ឲ្យស្របនឹងភាពជឿនលឿនហើយថ្មីៗនេះ ABA Mobile របស់លោកអ្នកទទួលបានការអាប់ដេតទៅកាន់ចំនួនថ្មីទំនើបខ្លាំងបំផុតជាមួយនឹងផ្ទាំងអេក្រង់ថ្មីដែលអាចរៀបចំទៅតាមទម្លាប់ប្រើប្រាស់របស់លោកអ្នកផ្ទាល់តែម្ដងបើសិនជាលោកអ្នកមិនទាន់បានសារល្បងប្រើប្រាស់នៅ ABA Mobile ចំនួនថ្មីទេឬក៏ចង់ស្វែងយល់បន្ថែមពីចំណុចពិសេសក៏ដូចជាគន្លឹះប្រើប្រាស់ ABA Mobile ឲ្យកាន់តែមានប្រសិទ្ធភាពក៏ដូចជាសុវត្ថិភាពពូនផុតវីដេអូនេះសម្រាប់លោកអ្នកលោកអ្នកអាចមើលវីដេអូនេះទាំងមូលឬចូលទៅកាន់ប្រធានបទជាក់លាក់ណាមួយតាមតារាងពេលវេលានេះតោះចាប់ផ្ដើមទាំងអស់គ្នាជាទូទៅយើងទាំងអស់គ្នាតែងតែមានតម្រូវការប្រើប្រាស់មុខងារប្រចាំថ្ងៃផ្សេងៗគ្នាដូច្នេះហើយជាមួយ ABA Mobile ចំនួនថ្មីនេះគឺយើងអាចរៀបចំលំដាប់ប៊ូតុងដោយខ្លួនឯងផ្ទាល់តែម្ដងគឺរៀបចំឬដោះដូរតាមមុខងារដែលយើងចូលចិត្តប្រើញឹកញាប់ឧទាហរណ៍ជាក់ស្ដែងមុខងារដែលខ្ញុំប្រើប្រាស់ញឹកញាប់បំផុតនៅលើ ABA Mobile គឺមើលគណនី Scan QR ផ្ទេរប្រាក់បង់ទឹកភ្លើងទិញកាតទូរស័ព្ទទូទាត់ប្រាក់មើលអត្រាប្ដូរប្រាក់នឹងគ្រប់គ្រងកាតហើយខ្ញុំនឹងរៀបប៊ូតុងរបស់ខ្ញុំទៅតាមទម្លាប់ទាំងនេះដើម្បីរៀបចំប៊ូតុងអ្នកគ្រាន់តែចុចឲ្យជាប់លើប៊ូតុងណាមួយដែលអ្នកចង់បដូរទីតាំងរួចអូសទម្លាក់ទៅកាន់ទីតាំងដែលអ្នកចង់បានរួចជាស្រេចលោកអ្នកក៏អាចអូសប៊ូតុងទៅជួរខាងក្រោមដែលអ្នកប្រើប្រាស់ញឹកញាប់មកខាងលើនិងអូសប៊ូតុងនៅខាងលើណាដែលអ្នកមិនសូវប្រើប្រាស់មកខាងក្រោមវិញក៏បានហើយថ្ងៃក្រោយបើយើងដូរទម្លាប់ទៅប្រើមុខងារណាផ្សេងច្រើនជាងគឺយើងអាចដូរបានគ្រប់ពេលងាយស្រួលមែនទែនអញ្ចឹងចាំអីទៀតសាកល្បងរំកិលប៊ូតុងទៅតាមការប្រើប្រាស់របស់អ្នកនរគ្នាសាកមើល ABA Mobile ចំនួនថ្មីនេះបាននាំយកផ្ទាំងវិចិត្រដ៏ថ្មីស្រឡាងមកចំនួន2គឺផ្ទាំងកាណីកូលនិងផ្ទាំងការទូទាត់ញឹកញាប់ដើម្បីជួយសម្រួលដល់ការប្រើប្រាស់លុយកាក់ប្រចាំថ្ងៃរបស់លោកអ្នកឲ្យកាន់តែមានភាពងាយស្រួលលឿនរហ័សនិងចំណេញពេលវេលាលោកអ្នកអាចដាក់ឬក៏ដកទាំងវិចិត្រទាំងពីរនេះនៅលើផ្ទៃអេក្រង់ដើមអាស្រ័យទៅលើចំណងចំណុចចិត្តរបស់លោកអ្នកផ្ទាល់បានយ៉ាងងាយស្រួលនិងគ្រប់ពេលវេលាដោយគ្រាន់តែអូសទៅក្រោមរួចចុចកាអេក្រង់ដើមរួចចុចទាំងវិចិត្រលោកអ្នកគ្រាន់តែចុចលើសញ្ញាដកដើម្បីដកទាំងវិចិត្រដែលលោកអ្នកមិនត្រូវការឬក៏ចុចសញ្ញាបូកដើម្បីដាក់ទាំងវិចិត្រដែលអ្នកត្រូវការចូលវិញទាំងវិចិត្រគណនីគោលអាចឲ្យលោកអ្នកមើលឃើញទឹកប្រាក់ក្នុងគណនីគោលលើផ្ទៃអេក្រង់ដើមផ្ទាល់នឹងចូលទៅមើលប្រតិបត្តិការក្នុងគណនីគោលដោយចុចតែមួយប៉ក់ប៉ុណ្ណោះលឿនជាងមុននិងស្រួលជាងមុនកាន់តែពិសេសជាងនេះទៀតលោកអ្នកមានជម្រើសក្នុងការលាក់ឬក៏បង្ហាញទឹកប្រាក់ក្នុងគណនីគោលនៅលើអេក្រង់ដើមដោយគ្រាន់តែចុចសញ្ញាគ្រាប់ភ្នែកដើម្បីលាក់ហើយបើត្រូវការបង្ហាញគ្រាន់តែចុចសញ្ញាគ្រាប់ភ្នែកនឹងដដែលទៅជាការស្រេចស្រួលមែនទែនប៊ូតុងទទួលលុយផ្ដល់ភាពងាយស្រួលឲ្យអ្នកអាចទទួលយកលុយបានដោយមិនបារម្ភថាគេផ្ញើប្រាក់មកខុសគណនីឬក៏ច្រឡំចូលទៅគណនីផ្សេងឡើយលោកអ្នកអាចទទួលប្រាក់ពីគណនីខ្លួនឯងទទួលប្រាក់តាមរយៈ ABA QR ដែលអេបធនាគារផ្សេងគ្រប់ធនាគារអាចស្កេនបានទទួលប្រាក់តាម link ដោយផ្ញើ link ទូទាត់ទៅកាន់អ្នកប្រើប្រាស់ ABA Mobile ណាម្នាក់ដើម្បីឲ្យគេងាយស្រួលផ្ទេរប្រាក់ទៅកាន់គណនីរបស់អ្នកអញ្ចឹងអ្នកដែលត្រូវផ្ញើប្រាក់ឲ្យអ្នកអាចចុច link នោះដោយមិនចាំបាច់វាយលេខគណនីនោះទេតាមតែពិសេសគឺបន្តផ្ញើព័ត៌មានគណនី
អាចឲ្យអ្នកផ្ញើព័ត៌មានគណនីទៅកាន់នរណាម្នាក់តាមកម្មវិធីផ្ញើសារនានាដែលក្នុងនោះមានទាំងលេខគណនីឈ្មោះគណនីនិងលេខទូទាត់តែម្ដងអញ្ចឹងលោកអ្នកមិនចាំបាច់បារម្ភគេផ្ញើប្រាក់ខុសលេខគណនីទេហើយបើត້ອງផ្ញើលុយជាបន្តផ្លូវកាត់ដើម្បីផ្ញើប្រាក់ទៅកាន់គណនីអ្នកប្រាប់ប្រាក់ MA ណាមួយដោយវាលេខគណនី9ខ្ទង់របស់គេឬក៏ជ្រើសរើសពីគំរូដែលអ្នកបានរក្សាទុកស្រាប់តាមវិចិត្រការទូទាត់ញឹកញាប់វិញគឺជាផ្លូវកាត់មួយដើម្បីផ្ទេរឬក៏ទូទាត់បានលឿនបំផុតក្នុងតាមវិចិត្រនេះមានគណនីឬសេវាកម្មឬលេខទូរស័ព្ទដែលអ្នកបានបង្កើតគំរូទុកហើយវាស្ថិតនៅលើផ្ទៃអក្រង់ដើមផ្ទាល់តាមលំដាប់បន្តោយអាស្រ័យលើចំនួនប្រតិបត្តិការដែលមានន័យថាគណនីឬក៏សេវាកម្មណាមួយមានប្រតិបត្តិការច្រើនជាងគេវានឹងនៅមុខគេជាមួយផ្ទាំងវិចិត្រនេះអ្នកគ្រាន់តែបើក app អូឆ្វេងស្ដាំហើយចុចលើគណនីឬសេវាកម្មណាមួយអាចធ្វើប្រតិបត្តិការបានភ្លាមភ្លាមមិនលំបាកចូលតាមលំដាប់បន្តោយច្រើនជំហានឡើយសូមបញ្ជាក់លោកអ្នកអាចជ្រើសរើសដកឬក៏ដាក់ផ្ទាំងវិចិត្រទាំងពីរនេះទៅតាមចំណងចំណូលចិត្តរបស់លោកអ្នកមុននេះអ្នករស់នេះបានឃើញរួចហើយនៅការរំកិលបតុងក៏ដូចជាការប្រើប្រាស់ផ្ទាំងវិចិត្រដើម្បីជួយសម្រួលដល់មុខងារប្រើប្រាស់ប្រចាំថ្ងៃរបស់អ្នករស់នេះកាន់តែងាយស្រួលរហ័សនិងចំណេញពេលវេលាតែមិនតន់អស់ទេបើសិនជាលោកនេះចង់កែប្រែអេកង់ឲ្យកាន់តែអស្ចារ្យជាងនេះទៀតតោះទៅជួបសារិតាទាំងអស់គ្នាអរគុណវិសាលចំណុចពិសេសដ៏ធំមួយទៀតនៃ ABA Mobile ចំនួនថ្មីនោះគឺការកែប្រែរូបរាងអេក្រង់ទំព័រដើមដើម្បីឲ្យស័ក្តិសមនិងងាយស្រួលមើលជាងមុនមិនថាលោកអ្នកស្ថិតនៅវ័យណានោះទេដើម្បីបដូរគ្រាន់តែអូសទៅកាន់ផ្នែកខាងក្រោមនៃអេក្រង់រួចចុចប៊ូតុងកែអេក្រង់ដើមនិងចុចលើប៊ូតុងសន្តាននោះអ្នកនឹងឃើញពីជម្រើសផ្លាស់ប្ដូររូបរាងអេបជាច្រើនជាដំបូងគឺអេក្រង់ដើមដែលអ្នកអាចកំណត់បង្ហាញប៊ូតុង App ក្នុងទម្រង់ 3:2 ដែលមានប៊ូតុងធំ6ឬទម្រង់ 2:2 ដែលមានប៊ូតុងធំតែ4និងធំជាងមុនអញ្ចឹងអ្នកអាចជ្រើសរើសបានថារវាងប៊ូតុង4និង6មួយណាងាយស្រួលបំផុតសម្រាប់អ្នកនៅផ្នែកផ្ទៃងងឹតដែលគេហៅថា Dark Mode អ្នកអាចកំណត់ផ្ទៃអេក្រង់របស់អ្នកមានពណ៌បែបភ្លឺឬងងឹតអាស្រ័យលើភាពងាយស្រួលមើលរបស់អ្នកផ្ទាល់ឬដាក់ Auto ក៏បានដែរអញ្ចឹងផ្ទៃអេក្រង់នឹងបដូរពណ៌តាមការកំណត់ទូរស័ព្ទរបស់អ្នកផ្ទាល់ដើម្បីបន្ថែមភាពរស់រវើកក្នុងការប្រើប្រាស់ App របស់អ្នកឥឡូវនេះអ្នកក៏អាចផ្លាស់ប្ដូរផ្ទៃអេក្រង់ App បានទៀតផងនៅផ្នែកផ្ទៃក្រោយអ្នកអាចរើសផ្ទៃតាមចំណូលចិត្តជាប្រភេទមានចលនាឬជាប្រភេទរូបភាពក៏បានបន្ថែមពីលើនេះអ្នកក៏អាចបដូររូបរាងប៊ូតុង App ជាមួយជម្រើសពណ៌និងរូបរាងជាច្រើនឲ្យស៊ីគ្នាជាមួយផ្ទៃខាងក្រោយដែលអ្នករើសផងដែរការកំណត់ចុងក្រោយគឺអ្នកអាចពង្រីកទំហំអក្សរនៅលើ ABA Mobile ចំនួនថ្មីបានដោយគ្រាន់តែទាញប៊ូតុងរំកិលទៅទំហំអក្សរណាមួយដែលអ្នកងាយស្រួលមើលបំផុតជាមួយការកំណត់នេះលោកអ្នកមិនចាំបាច់បារម្ភរឿងអក្សរឬប៊ូតុងតូចពេកពិបាកមើលនោះទេពេលកំណត់ពេញចិត្តហើយអ្នកអាចចុចរួចរាល់ដើម្បីបញ្ជាក់ជាការស្រេចជាទូទៅ ABA Mobile មិនត្រឹមតែផ្ដល់ជូនភាពងាយស្រួលដល់អតិថិជនក្នុងការគ្រប់គ្រងចាត់ចែងលុយកាក់ប៉ុណ្ណោះទេលោកអ្នកក៏តែងតែទទួលបាននូវ promotion ថ្មីថ្មីនិងការបញ្ចុះតម្លៃជាច្រើនហើយជាមួយនឹង ABA Mobile ចំនួនថ្មីលោកអ្នកអាចឆែកមើលការផ្ដល់ជូនទាំងនោះបានយ៉ាងងាយស្រួលបំផុតនិងគ្រប់ពេលវេលាផ្នែកដំណឹងនិង promotion ជាកន្លែងដែលលោកអ្នកអាចបើកមើលព័ត៌មានសេចក្តីប្រកាសចំណេះដឹងឬគន្លឹះសំខាន់សំខាន់និង promotion ថ្មីថ្មីពី ABA និងដៃគូនានាផ្នែកសេវាកម្មជាកន្លែងដែលលោកអ្នកអាចរីករាយប្រើប្រាស់សេវាកម្មពីក្រុមហ៊ុនដៃគូរបស់យើងដែលមានដូចជារោងភាពយន្តមជ្ឈបាយធ្វើដំណើរសន្តាគារការអប់រំនិងធានារ៉ាប់រងជាដើម
ហើយរាល់ការទូទាត់គឺនៅផ្នែកសេវាកម្មនេះផ្ទាល់តែម្ដងវាមានភាពងាយស្រួលនិងរហ័សបំផុតខណៈដែលដៃគូរបស់យើងមួយចំនួនកំពុងតែមាន promotion ការបញ្ចុះតម្លៃនិងការផ្ដល់ជូនពិសេសផងដែរនៅផ្នែកបន្ទាប់គឺជាផ្នែកការស្វែងរកថ្មីថ្មីដែលទីនេះលោកអ្នកអាចឆែកមើលពីកន្លឹះប្រើប្រាស់ ABA Mobile ថ្មីថ្មីដែលមានប្រយោជន៍ក្នុងការប្រើប្រាស់ប្រចាំថ្ងៃដូចគ្នានេះដែរលោកអ្នកអាចរំកិលលំដាប់នៃផ្ទាំងវិចិត្រដែលអ្នកប្រើប្រាស់ញឹកញាប់បំផុតមកខាងលើដើម្បីកាន់តែងាយស្រួលនិងចំណេញពេលវេលាចំណុចដ៏សំខាន់ចុងក្រោយនោះគឺមុខងារការកំណត់ផ្សេងផ្សេងដែលលោកអ្នកអាចចូលបានលឿននិងងាយស្រួលជាងមុនដោយគ្រាន់តែចុចលើរូបភាពរបស់អ្នកឬចុចពាក្យមើល profile នៅទីនេះអ្នកអាចធ្វើបច្ចុប្បន្នភាពព័ត៌មាន profile របស់អ្នកបានដូចជាបដូររូប profile និងបដូរលេខទូរស័ព្ទដែលភ្ជាប់ជាមួយ ABA Mobile ជាដើមចំណែកការផ្លាស់ប្ដូរភាសាក៏កាន់តែងាយស្រួលផងដែរដែលអ្នកអាចដូរទៅភាសាខ្មែរអង់គ្លេសនិងចិនដោយចុចតែ2-3ប៉ុណ្ណោះប៊ូតុងសុវត្ថិភាពនៃ ABA Mobile ចំនួនថ្មីមានការកំណត់ថ្មីថ្មីជាច្រើនដូចជាមុខងារផ្កាប់ទូរស័ព្ទដើម្បីលាក់ឬបង្ហាញព័ត៌មាននៅអេក្រង់ដើមមុខងារផ្កាប់ទូរស័ព្ទដើម្បីលាក់ឬបង្ហាញព័ត៌មានប្រតិបត្តិការលម្អិតនៃគណនីរបស់អ្នកកំណត់បិទឬបើកមុខងារស្កែនមុខឬក្រយៅដៃដើម្បីចូលគណនីនិងស្កែនមុខឬក្រយៅដៃដើម្បីបង់ប្រាក់បានលឿនស្រួលដោយមិនចាំបាច់វាយលេខសម្ងាត់នៅទីនេះលោកអ្នកអាចផ្លាស់ប្ដូរលេខសម្ងាត់4ខ្ទង់និងពាក្យសម្ងាត់បានដោយខ្លួនឯងហើយដើម្បីផ្លាស់ប្ដូរលេខសម្ងាត់ឬពាក្យសម្ងាត់ថ្មីបានអ្នកត្រូវចាំលេខសម្ងាត់និងពាក្យសម្ងាត់ដែលកំពុងតែប្រើប្រាស់បច្ចុប្បន្នសម្រាប់ការផ្ទេរប្រាក់ច្រើនអ្នកអាចកំណត់ឲ្យប្រើពាក្យសម្ងាត់បានដើម្បីបន្ថែមការការពារឲ្យកាន់តែតឹងរឹងថែមមួយកម្រិតទៀតផងដែរមានន័យថារាល់ពេលផ្ទេរប្រាក់ចាប់ពីចំនួនណាមួយដែលអ្នកបានកំណត់ ABA Mobile នឹងតម្រូវឲ្យវាយពាក្យសម្ងាត់ទើបអាចផ្ទេរបាន ABA Mobile មានមុខងារនិងប្រព័ន្ធការពារជាច្រើនជាន់ថ្នាក់ដើម្បីធានាសុវត្ថិភាពជូនអតិថិជនហើយថ្ងៃនេះអ្នកនាងម៉ាលីពណ៌ដែលជាប្រធានផលិតផល Digital ប្រចាំធនាគារ ABA ផ្ទាល់នឹងមកបង្ហាញពីគន្លឹះសំខាន់ៗដើម្បីការពារសុវត្ថិភាពគណនីរបស់លោកអ្នកអរគុណសារីតានៅ ABA សុវត្ថិភាពគឺជាអាទិភាពចម្បងបំផុតដើម្បីធានាថាអតិថិជនរបស់យើងប្រើប្រាស់មុខងារនិងសេវាកម្មរបស់ ABA ពេញដល់ទំនុកចិត្តក្នុងនាមជាធនាគារឆ្នើមបំផុតនៅកម្ពុជាដែលត្រូវបានទទួលស្គាល់ដោយស្ថាប័នបោះពុម្ពផ្សាយហិរញ្ញវត្ថុអន្តរជាតិឈានមុខ ABA Mobile របស់អ្នកតែងតែត្រូវបានការពារជាច្រើនជាន់ថ្នាក់ដោយក្រុមហ៊ុនសន្តិសុខបច្ចេកវិទ្យាកំពូលកំពូលរបស់ពិភពលោកដែលធានាសុវត្ថិភាពស្តង់ដារខ្ពស់បំផុតបន្ថែមពីលើនេះគណនីរបស់អ្នកត្រូវបានការពារតាមរយៈការស្កែនផ្ទៃមុខឬខ្ចៅដៃនឹងការពារពីលើដោយលេខសម្ងាត់និងពាក្យសម្ងាត់ដែលមានតែម្ចាស់គណនីតែប៉ុណ្ណោះដែលអាចប្រើប្រាស់បានដូច្នេះហើយដើម្បីប្រកាសថាគណនីរបស់អ្នកមានសុវត្ថិភាព 100% សូមលោកអ្នកកុំចាយរំលែកឬបង្ហាញព័ត៌មានសម្ងាត់ដែលមានដូចជាលេខសម្ងាត់4ខ្ទង់ពាក្យសម្ងាត់ព័ត៌មានលម្អិតនៃការធនាគារនិងលេខសម្ងាត់ដែលផ្ញើតាមសារទៅកាន់នរណាម្នាក់ឲ្យសោះមិនថាគេជានរណាឬក្នុងកលតិសៈណានោះឡើយខ្ញុំសង្ឃឹមថាវីដេអូនេះនឹងជួយឲ្យអ្នកប្រើប្រាស់ ABA Mobile ចំនួនថ្មីកាន់តែមានប្រសិទ្ធភាពជាងមុនកុំភ្លេចចែករំលែកវីដេអូនេះឲ្យគេបានដឹងពីគន្លឹះប្រើប្រាស់នេះផងសូមអរគុណដែលគាំទ្រនិងប្រើប្រាស់រាល់មុខងារនិងសេវាកម្មរបស់ធនាគារ ABA